អ្នកប្រើប្រាស់កុំព្យូទ័រភាគច្រើនពិតជាបានស្គាល់ម៉ាកកុំព្យូទ័រ Dell តែមានមួយចំនួនពិតជាមិនបានដឹងទេថានរណាជាស្ថាបនិកនៃក្រុមហ៊ុនមួយនេះលោក Michael Dell កើតនៅឆ្នាំ1965នៅរដ្ឋ Texas សហរដ្ឋអាមេរិកបានចាប់ផ្ដើមបង្កើតក្រុមហ៊ុន Dell ក្នុងឆ្នាំ1984ដោយមានមហិច្ឆតាធំធេងគឺប្រកួតប្រជែងជាមួយក្រុមហ៊ុនយក្ស IBM កាលពីនៅវ័យកុមារ Dell ជាមនុស្សចូលចិត្តកុំព្យូទ័របំផុតលោក Dell តែងតែលួចកិច្ចសាលាដើម្បីចូលរួមស្ដាប់សន្និសីទកុំព្យូទ័រថ្នាក់ជាតិលោក Dell បានសុំឲ្យឪពុករបស់ខ្លួនទិញកុំព្យូទ័រឲ្យខ្លួនជាអំណោយថ្ងៃខួបកំណើត15ឆ្នាំលោក Dell បានសម្លឹងមើលឃើញប្រាក់ចំណេញដ៏ច្រើនពីការលក់កុំព្យូទ័រ Dell តែងតែពិចារណាថាអ្នកលក់កុំព្យូទ័រអាចរកប្រាក់ចំណេញបានយ៉ាងច្រើនពីការលក់កុំព្យូទ័រទោះបីពួកគេដឹងតិចតួចអំពីបច្ចេកវិទ្យាកុំព្យូទ័រក៏ដោយចំណែកឯតម្រូវការប្រើប្រាស់កុំព្យូទ័រវិញមានទំហំធំក្រៃលែងហើយអ្នកប្រើប្រាស់កុំព្យូទ័រភាគច្រើនទិញកុំព្យូទ័រដោយមិនតថ្លៃស្មុគស្មាញច្រើនជានិស្សិតឆ្នាំទី1នៃសាកលវិទ្យាល័យ Texas សហរដ្ឋអាមេរិក Dell តែងតែចំណាយពេលក្រៅម៉ោងសិក្សាទៅផ្ដល់សេវាកម្មលើកកម្ពស់បច្ចេកវិទ្យាកុំព្យូទ័រឲ្យអ្នករកស៊ីដោយសារបញ្ហានេះធ្វើឲ្យការសិក្សារបស់ Dell មិនសូវទទួលបានលទ្ធផលល្អឪពុករបស់លោកខឹងនឹងលោកជាខ្លាំងទើបចង់រឹបអូសយកកុំព្យូទ័ររបស់ Dell ទុកទាំងអស់ដើម្បីឲ្យ Dell ចង់អារម្មណ៍តែលើការសិក្សាឪពុក Dell សួរទៅលោក Dell ថាចូលកំណត់អាទិភាពក្នុងជីវិតតើកូនចង់បានអ្វីឲ្យពិតប្រាកដ Dell ឆ្លើយទៅកាន់ឪពុកវិញថាខ្ញុំចង់ប្រកួតប្រជែងជាមួយ IBM ចាប់តាំងពីផ្ដើមអាជីវកម្មកុំព្យូទ័រមក Dell បង្ហាញឲ្យឃើញពីយុទ្ធសាស្ត្រប្លែកពីគេយុទ្ធសាស្ត្រដ៏ល្បីល្បាញមួយរបស់ Dell គឺ Direct from Dell ទិញដោយផ្ទាល់ពី Dell Dell ជឿថាគេអាចលក់ដូរកុំព្យូទ័រដោយផ្ទាល់ពីអ្នកផលិតទៅកាន់អ្នកប្រើប្រាស់ដោយមិនចាំបាច់មានអន្តរការីឬហៅថាឈ្មួញកណ្ដាលដើម្បីអនុវត្តយុទ្ធសាស្ត្រនេះឲ្យបានជោគជ័យ Dell បានផ្ដល់នូវសេវាកម្មអតិថិជនក្រោយពេលលក់កុំព្យូទ័ររួចទោះបីមានបញ្ហាបច្ចេកទេសអ្វីក៏ដោយបុគ្គលិករបស់ Dell នឹងទៅដល់ផ្ទះអតិថិជនភ្លាមតាមរយៈការកាត់បន្ថយមានឈ្មោះកណ្ដាល Dell អាចសន្សំសំចៃថ្លៃដើមបានយ៉ាងច្រើនលើសលប់ក្នុងឆ្នាំ1986ពលគឺ3ឆ្នាំក្រោយពីបង្កើតក្រុមហ៊ុនចំណូលពីការលក់របស់ Dell កើនដល់60លានដុល្លារមេរៀនដ៏ជោគជ័យពី Dell គិតខុសពីគេមនុស្សទូទៅប្រាប់ Dell ថាការលក់ដោយផ្ទាល់ពីអ្នកផលិតទៅអ្នកប្រើប្រាស់មិនអាចធ្វើទៅកើតទេក្នុងទ្រង់ទ្រីធំតែដែលនិយាយថាជារឿងសប្បាយចិត្តដែលធ្វើកិច្ចការដែលអ្នកដតីគិតថាទៅមិនរួចឬមិនទំនងកំណត់គោលដៅខ្ពស់ដែលអាចនឹងសម្រេចទៅបាននៅឆ្នាំ1986ក្រុមហ៊ុនបានកំណត់គោលដៅលក់ឲ្យបាន1000លានដុល្លារត្រឹមឆ្នាំ1992និងពង្រីកខ្លួនជាអន្តរជាតិដល់ឆ្នាំ1992ក្រុមហ៊ុនអាចសម្រេចការលក់ច្រើនទ្វេដងលើសពីគោលដៅកំណត់ការកំណត់គោលដៅខ្ពស់ធ្វើឲ្យអ្នករិះរោវិធីសម្រេចឲ្យបានផ្ដោតទៅលើលទ្ធភាពដែលអាចនឹងជោគជ័យជាជាងផ្ដោតទៅលើគូប្រកួតប្រជែងកុំធ្វើដោយខ្លាចកុំវាស់វែងខ្លួនឯងដោយធៀបនឹងអ្នកដទៃចូវវាស់វែងខ្លួនឯងដោយប្រើស្តង់ដារនៃភាពល្អឥតខ្ចោះ